អីរ so, ម right. ួយក so ៏អ so ្នកណាញ៉ាំប៉ះហើយក៏គេបានដួសចេញក៏មិនដឹងមានកូនមានប្តីមានម៉ែក្មេងចាថ្នងឲ្យបងប្អូនអប់ស្អិនណាយើង completes ចាក់បន្លែចាក់អីនឹងពីលើមកទាញរៀបវាឲ្យស្អាតមកចាញ៉ាំកដៅកដៅឆ្ងាញ់ហ្មងម៉ាក់ក្មេងក៏គាត់ញ៉ាំតែអ្នកខ្យងឲ្យម៉ាក់ក្មេងម៉ាក់ក្មេងញ៉ាំលេងគាត់ញ៉ាំតែកបាខ្យងអាកតួយខ្យងក៏អត់ញ៉ាំតែប្តីខ្ញុំក៏ញ៉ាំតែឯង ប៉ុន្តែគាត់ថាមានកន្លែងលវិញរបស់វាຖືតែបិជ្កន្លែងលវិញនឹងបោះចោលបានហូបបានទាំងអស់ខ្ចងថ្លៃនឹងគឺគេហូបទាំងអស់ប៉ុន្តែក្មេងខ្ញុំមិនដឹងហ្មងមិនគាត់គាត់មិនដែរហូបរបស់ខ្ចងថ្លៃនឹងនេះបងប្អូនឃើញខ្មៅអញ្ចឹងបើខ្ញុំថាញ៉ាំបានទាំងអស់គាត់ឆែកក្នុងអ៊ីនធឺណិតនឹងគេណែនាំថាញ៉ាំបានទាំងអស់អាក្មេងនេះអត់ដែរបោះចោល ខ្ញុំរៀបសួរពុកម៉ែមីងបងប្អូនទាំងគួយៗទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញអំពីវិធីអបគ្រឿងសមុទ្រឆ្ងាញ់ឆ្ងាញ់ចានេះគឺជាខ្យងសមុទ្រជប៉ុនខ្ញុំទិញពីផ្សារជប៉ុនមកខ្យងនោះមានតម្លាយថ្លៃខ្ញុំអត់ដឹងថាខ្យងនេះឈ្មោះអីទេប៉ុន្តែនៅភាសាជប៉ុនមួយតម្លាយមួយគ្រាប់គឺ370យ៉េនហើយបើមកក្នុងពុនទៀតគឺវាឡើងដល់400យ៉េនជាងបើយើងគិតលុយខ្មែរវា ខ្ជងមួយក្របហ្នឹងគឺជាង10000រៀលលួយខ្មែរចា12000 3000រៀលលួយខ្មែរហើយនេះគឺជា oyster ជប៉ុនដែរ oyster ហ្នឹងក៏ខ្ញុំយកអប់វាជាមួយនឹងខ្ជងហ្នឹងដែរចាចម្ពោះអឺ oyster ហ្នឹងខ្ជងហ្នឹងគឺខ្ញុំបានត្រាំវាកន្លះថ្ងៃហើយមកព្រឹកចាខ្ញុំត្រាំវាជាមួយនឹងទឹកអំបិលហើយនឹងម្សៅចាឲ្យវាលិចប្រប្រាស់មាត់ខ្ជងហើយនឹង oyster ហ្នឹងទៅហើយយកក្រដាស់ ត្រាស់មួយក្របលើវាដោយដែលបងប្អូនបានឃើញនៅដើមវីដេអូចា៎បន្ទាប់មកខ្ញុំយកវាមកលៀងរស់វាខ្ញុំលេមកសើនឹងចង់និយាយថាម្សៅឆាឲ្យនឹងអំបិលនឹងខ្ញុំត្រាំវាកន្លះថ្ងៃដើម្បីវាខ្ជិះដៃចា៎នេះគឺជាក្បួនជប៉ុនណាបើមិនដល់ក្បួនបងប្អូនខ្មែរយើងក៏ថាត្រាំទឹកអង្គរចោលក៏បានឬមួយក៏ដាក់ម្ទេសយកមកត្រាំចោលក៏បានដែរក៏ថាប៉ុន្តែ បងប្អូនចង់សាកតាមក្បួនមួយណាក៏បានដែរខ្ញុំក៏ធ្លាប់សាកនេះតាមប្រទេសតាមអីខ្ញុំធ្លាប់សាកអស់ហើយគាត់នេះវាខ្ជិះអត់អស់អញ្ចឹងតែក្រែងលោកបងប្អូនប្រកែមានតិចនិចចាខ្ពស់អញ្ចឹងទៅខ្ជិះដៃបានអស់ឥឡូវហ្នឹងគឺខ្ញុំនៅទៅរស់អញ្ចឹងបងប្អូនធម្មតាអឺខ្យងហើយនឹងអូយស្ទើវានៅក្នុងសមុទ្រយូរខែយូរឆ្នាំទៅអញ្ចឹងវាត្រូវតែមានឆ្លែមានអីកាន់អញ្ចឹងយើងត្រូវតែយក ចารย์ច្រាស់ឈើច្រ right ាស់ជួយមកយើងຮູ້វាទៅបន្តិចយើងប្រយ័ត្នដែរខ្លាចមុតដៃចាមើហើយខ្យងនេះដល់កហើយស្រួយស្រួយដូចបលាអញ្ចឹងបងប្អូនណាដែលស្គាល់ឈ្មោះជាភាសាខ្មែរជួយប្រាប់ខ្ញុំផងណាជួយណែនាំប្រាប់ខ្ញុំផងថាខ្យងនេះឈ្មោះអីព្រោះខ្ញុំអត់ស្គាល់ឈ្មោះវាទេបើខ្ញុំធ្លាប់ប្រាប់ឈ្មោះជាភាសាជប៉ុនតែខ្ញុំអត់ចាំ ចាខ្ជងហ្នឹងគឺគេញ៉ាំបានទាំងអស់ទាំងអាចទាំងពោះវាតែគេត្រូវតែបោចកន្លែងរវឹងចេញណាដោយថាមានកាញ់កាញ់ដូចសពុតអញ្ចឹងគេបោចវាចេញពេលដែលធ្វើហើយប៉ុន្តែឥឡូវនេះខ្ញុំបង្ហាញបងប្អូនពីគ្រឿងផ្សំសិនចាក្នុងហ្នឹងគឺមានខ្ទឹមសមួយមើមដែលបងប្អូនឃើញហើយវាចង់ដុសបដោលទៀតណាខ្ទឹមសដឹងហ្មងខែហ្នឹងចង់ទៅដុសហើយនេះគឺជាម្ទេស ម្ទេសហាវ៉ៃអីបងប្អូនម្ទេសហាវ៉ៃអីចាម្ទេសហាវ៉ៃពោក្ហមខ្ញុំកាត់វាជារាងត្រីកោនតូចๆល្អៗប៉ុណ្ណឹងហើយនេះគឺជាម្ទេសផ្លោកពោខៀវតាមពេលខ្ញុំចង់តែងម្ទេសហាវ៉ៃពោខៀវនេះតែរស់តែងអាចបានគឺខ្ញុំប្រាំម្ទេសផ្លោកជំនួសហើយនេះគឺជាផ្សិតផ្លូវមួនចាខ្ញុំហាន់វាយ៉ាងដែរមកចំណិតๆអញ្ចឹងណាបងប្អូនមានផ្សិតផ្លូវមួនអាចប្រោផ្សិត phreng cũng bán được ខ្ញុំដាក់ខ្ទះខ្ញុំដាក់ព្រេងឆាចូលប្រហែលជា2 3លបព្រាចាខ្ញុំដាក់ខ្ទឹមសហ្នឹងទាំងមូលទាំងមូលចូលទៅចាលਿੰវឲ្យវាមានក្លិនឈ្ងុយបន្តិចសិនទៅបើបងប្អូនចង់ចិញ្ច្រាមក៏បានដែរនេះគេហៅថាអឺ spicy minced គឺគ្រឿងម្ទេសបោះចិនចា ដੋបៀនជៀនដੋបាន់ជៀនចាភាសាជប៉ុនខ្ញុំអត់ច្បាស់ដែរអានឹងគឺហលបន្តែវាប្រៃដែរខ្ញុំដាក់ស្ករដាក់ម្សៅស៊ុបចាបងបងប្អូនចង់ដាក់ភ្លេងខ្យងដាក់ភ្លេងខ្យងបន្តិចក៏បានដែរតែប្រយ័តប្រៃចាមុខមហូបនឹងគឺប្រយ័តមែនតែព្រោះអាម៉ាតិសនឹងគឺមានរស់ជាតិប្រៃស្រមហើយប្រៃហលណាចាចេមពកអប់ខឹងសមុទ្រនឹងគឺងាយងាយខ្ញុំប្រើខ្ទឹមបារាំងដែរ ឃើញវាលងលងហមហើយខ្ញុំដាក់ម្នាស់ទៀតចំពោះមុខមហូបអបនឹងណាបងប្អូនចង់ប្រើបន្លែអីក៏បានឲ្យតែបងប្អូនជឿចិត្តប៉ុន្តែខ្ញុំប្រើបន្លែស្លឹកអីចាយើងប្រើបន្លែមើមឬក៏ផ្លែអញ្ចឹងវិញណាខ្ញុំថែមស្ករបន្តិចទៀតណាខ្ញុំថែមអឺ តាក់ស៊ីអីយូហើយនឹងខ្ញុំដាក់ផ្សោសូបឲ្យអ៊ីចឹងណាហើយខ្ញុំកោគោវាញည်ទៅបងប្អូនច្នៃទៅតាមរស់ជាដែលបងប្អូនជួយជិតកំភ្លេចភ្លូកមើផងហើយដាក់គ្រឿងសមុទ្រនឹងបតុបពីលើបន្តិចទៅដើម្បីគេហៅថាឲ្យវាមានកម្ដៅបន្តិចណាបងប្អូនចង់និយាយថាគេហៅថាមីយ៉ានំភីសាចុងភៅផលិតបាត់ទៀតឯងគឺយើងដាក់វាស្គាល់គ្នាសិនណាចា ជាមួយនឹងបន្លែសិនតាមពិតយើងគឺអត់អបយើងអត់អបនៅក្នុងខ្ទះហ្នឹងឯងខ ճ ងអីហ្នឹងគឺយើងដាក់មួយគ្នាហ្នឹងទៅចម្ពោះពេលលៀងគឺលៀងអស់ជ្រុះដៃមែនតើព្រោះយើងត្រូវការអបបងប្អូនណាយើងត្រូវការអបវិញជាមួយនឹងបន្លែបើយើងលៀងអត់ស្អាតគឺវាធ្វើឲ្យកតិកតីបបអ៊យស្ទើនឹងខ ճ ងវាចូលទៅក្នុងបន្លែហ្នឹងដែរឥឡូវខ្ញុំដាក់ឆ្នាំងធំមួយហើយខ្ញុំផ្ទេគ្រឿងទាំងអស់ហ្នឹងចូល បងប្អូនគ្រឿងផ្សំអត់តន់ចប់ទេគឺមានទឹកដោះគោដែរចានេះគឺជាវិធីអបមិនមែនរបៀបខ្មែរយើងទេចាខ្ញុំអបនេះគឺរបៀបចិនណាចាអញ្ចឹងបងដូចខ្ញុំនិយាយអញ្ចឹងគឺខ្ញុំអបគ្រឿងសមុទ្រអញ្ចឹងវាត្រូវតែមានប្រគាហើយនឹងទឹកដែរហើយអបវាទៅឲ្យភ្លើងបងប្អូនកុំដាក់ខ្លាំងពេកខ្លាចវាខ្លោចចាខ្លោចបាត់ក្រមហើយលើងអលិអលិវា ph ေါងណា គឺរសជាតិរបស់វាគឺថាឈ្ងុយគ្រឿងសមត់ឈ្ងុយគ្រឿងចិននឹងឯងតែហិលតិចតិចចា៎ហើយធុំក្លិនទឹកដោះគោហ្នឹងគឺទឹកដោះគោគឺខ្ញុំថែមទឹកបន្តិចដែរបើបងប្អូនចង់ថែមទឹកក៏បានដែរណាព្រោះគ្រឿងសមត់វាចេញទឹកមកដែរយើងកំភ្លេចជ្រាវវាកុំឲ្យថាវាស្អិនតែអាខ ோம் ៗអញ្ចឹងណាយើងលើកពីក្រមដាក់មកលើរុញឲ្យលើទៅក្រមវិញហើយចំពោះខ្ញុំគឺខ្ញុំអោប មកផ្លែទេបងប្អូនដេញសាប្រឡាយខ្ញុំឆាស្អិនហើយហើយអាគ្រឿងនោះគឺខ្ញុំដាក់លើខ្ទះប្រហប់វាមួយទីឲ្យស្គល់កម្ដៅហើយហើយបន្តមកបានខ្ញុំផ្ទេរដាក់ឆ្នាំងធំអញ្ចឹងពេលដែលខ្ញុំអបនេះគឺអត់ដោះ10នាទីទេគឺឆ្អិនតែ7នាទីគឺថារួចរាល់គ្រឿងសំមត់ចាស់តាមពិតអាប្រគាក៏គេអាចញ៉ាំឆៅមកក៏អាចញ៉ាំឆៅដែរមែនទេ ហើយចង្អល់ស្ទើក៏អាចញ៉ាំឆៅដែរគ្រាន់តែខ ճ ងយើងត្រូវការចម្អិនវាឲ្យឆ្អិន100%ចាខ ճ ងនឹងយើងញ៉ាំឆៅក៏បានតែអ្នកពោះអធាគឺអត់ល្អទេសំខាន់យើងឲ្យវាពុះចឹងអ្នកខុកៗៗចឹងឆាប់ឆ្អិនទេបងប្អូនដោយសារតើអយស្ទើហើយនឹងខ ճ ងហ្នឹងគឺវាថ្មសុទ្ធនឹងសបកចឹងហើយវាឆាប់ទទួលកម្ដៅណាស់ច្អិនហើយអត់យូរទេ ចាឥឡូវខ្ញុំចាក់វាផ្ទេរដាក់ចានរៀបចំឲ្យបប្ដីខ្ញុំទទួលទានឲ្យម៉ែក្មេកហើយនឹងកូនហ៊ីណាម៉ាក់ក្មេកយកចេះញ៉ាំហលទេប៉ុន្តែដូចថាគាត់ញ៉ាំតែអយស្ទើញ៉ាំតែខគ្រឿងសមុទ្រអញ្ចឹងទៅអាបន្លែហេះទឹកនោះមកគាត់ញ៉ាំវាញ៉ាំហលដែរនេះខ្ញុំបកឲ្យបងប្អូនមើលអយស្ទើវាមានតូចមានធំអញ្ចឹងអយស្ទើនេះទូថ្លៃហ៎មួយតាមួយរៀលជាងឯទេប្រិមឹក ធ្លាក់កាតិចអយស្ទ័រមួយដកចេះមើចេះប៉ណ្ដឹងនៅបាតហើយការលើធ្វើខ្លួនឯងវាក៏អត់ឃើញតែញ៉ាំអត់ប៉ះដែរចាហើយជាវានៅក្រោមហើយឬមួយក៏អ្នកណាញ៉ាំប៉ះហើយក៏គេបានដួសចិញ្ចင်းក៏មិនដឹងមានកូនមានប្តីមានម៉ែក្មេងចាថ្នងឲ្យបងប្អូនអប់ស្អិនណាយើង completes ចាក់បន្លែចាក់អីនឹងពីលើមកទាញរៀបវាឲ្យស្អាតមកចាញ៉ាំក្តៅៗ ឆ្ងាញ់ហ្មងໝາກក្រមេកក៏គាត់ញ៉ាំតែអ្នកខ្យងហ្មងໝາກក្រមេកញុំលេងគាត់ញ៉ាំតែកបាខ្យងអាកតួយខ្យងក៏អត់ញ៉ាំតែបបប្តីខ្ញុំក៏ញ៉ាំទាំងអស់ប៉ុន្តែគាត់ថាមានកលែងលវិញរបស់វាຖືតែបិជ្កលែងលវិញនឹងបោះចោលបានហូបបានទាំងអស់ខ្យងថ្លៃនឹងគឺគេហូបទាំងអស់ បានម៉ាយក្មេកខ្ញុំមិនដឹងមិនគាត់គាត់មិនដដែលហូបអាខ្យងថ្លៃហ្នឹងនេះបងប្អូនឃើញខ្មៅអញ្ចឹងបើខ្ញុំថាញ៉ាំបានទាំងអស់គាត់ឆែកក្នុងអ៊ីនធឺណិតហ្នឹងគេណែនាំថាញ៉ាំបានទាំងអស់ម៉ាយក្មេកហ្នឹងអត់ទេបោះចោលខ្យងថ្លៃណាគេបោះចោលប្រភេទខ្យងហ្នឹងគឺថាញ៉ាំទាំងអស់ណាបងប្អូនវាបែបខ្ញុំក៏ហូតមកត្រងរបស់គាត់អឺអរគុណច្រើន